តោងណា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 ញៀមអូចាំតើញៀមអូញៀមអូមកយកកាមេរ៉ាកាមេរ៉ាមើលមើលតាមមុខវាកាមេរ៉ាចាំណាទៅពីក្រោយនោះមួយចូលក្រោយធ្វើកាមេរ៉ាវីដេអូចេះធ្វើស្លាក់ធ្វើស្លាក់ហ្នឹងចុះដល់